ផលប៉ះពាល់យ៉ាងខ្លាំងទៅលើអាជីពការងាររបស់អ្នកបញ្ហាមួយចំនួនហាក់ដូចជារឿងធម្មតាទេប៉ុន្តែវាអាចប៉ះពាល់យ៉ាងខ្លាំងដល់ការអភិវឌ្ឍអាជីពរយៈពេលវែងរបស់អ្នកមួយការធ្វើការងារមួយយូរអង្វែងជាធម្មតាភាពស្មោះត្រង់ត្រូវបានកោតសរសើរប៉ុន្តែធ្វើការនៅក្រុមហ៊ុនមួយយូរពេក អាចបង្កឲ្យមានការសង្ស័យពីនយោជកនាពេលអនាគតអំពីសមត្ថភាពក្នុងការសម្រុបខ្លួនទៅនឹងបរិយាកាសថ្មីរបស់អ្នកទោះជាយ៉ាងណាអ្នកពិតជាអាចដោះស្រាយបញ្ហានេះដោយចង្អុលបង្ហាញពីការងារនិងទំនួលខុសត្រូវដែលអ្នកធ្លាប់បានធ្វើនឹងការរកវិធីផ្សេងទៀតដើម្បីបង្ហាញថាអ្នកពិតជាមានសមត្ថភាពបត់បែនបានយ៉ាងរហ័សទៅនឹងអ្វីដែលថ្មី 2. ពូកែអ្វីមួយដែលអ្នកមិនចូលចិត្តជាធម្មតាអ្វីមួយដែលអ្នកធ្វើបានកាន់តែល្អអ្នកនឹងទទួលបានសំណើឲ្យធ្វើវាកាន់តែច្រើនដែរនិយាយដូច្នេះមិនមែនមានន័យថាអ្នកត្រូវធ្វើល្ងង់ខ្លៅគ្រប់អ្វីដែលអ្នកមិនចូលចិត្តនោះទេផ្ទុយទៅវិញសូមផ្ដោតជាសំខាន់នឹងធ្វើអ្វីដែលអ្នកពិតជាស្រឡាញ់ហើយត្រូវនឹងចំណង់ចំណូលចិត្តឲ្យបានល្អបំផុត 3. មិនហ៊ានបញ្ចេញមតិពេលមានការមិនយល់ស្របជាមួយនឹងចៅហ្វាយអ្នកគ្រប់គ្រងជាទូទៅចូលចិត្តបុគ្គលិកដែលតែងតែស្ដាប់បង្គាប់ទោះបីយ៉ាងណាការធ្វើការជាមួយថៅកែបែបនេះគឺមិនមែនជាវិធីដ៏ល្អក្នុងការកសាងអាជីពរបស់អ្នកឡើយអ្នកចង់ធ្វើការជាមួយនឹងអ្នកគ្រប់គ្រងល្អនិងជាអ្នកគ្រប់គ្រងដែលចង់បានបុគ្គលិកហ៊ានសម្ដែងភាពស្មោះត្រង់ នឹងហ៊ានបញ្ចេញមតិរិះគន់ចំណុចនេះមិនមែនមានន័យថាអ្នកត្រូវតែប្រឆាំងជាមួយនឹងគំនិតរបស់ចៅហ្វាយរហូតនោះទេអ្នកត្រូវគិតវិភាគអ្វីដែលជាផលប៉ះពាល់ដល់សំខាន់និងជាវិជ្ជមានដល់ក្រុមហ៊ុន 4. ផ្ដល់យោបល់ល្អៗអំពីនរណាម្នាក់ហើយម្នាក់នោះត្រូវបានធ្វើការជ្រើសយកនៅពេលដែលអ្នកផ្ដល់យោបល់វិជ្ជមានពីនរណាម្នាក់ អ្នកត្រូវបានគេតាក់ការជឿទុកចិត្តទៅនឹងការអត្ថាធិប្បាយរបស់អ្នកប៉ុន្តែបើអ្នកបាននិយាយថាគាត់ធ្វើការបានល្អបំផុតប៉ុន្តែភាពពិតបង្ហាញថាជាការផ្ទុយទៅវិញពេលនោះគេឈ្មោះនិងអាជីពរបស់អ្នកអាចរងផលប៉ះពាល់ 5. មិនចូលរួមក្នុងសកម្មភាពសង្គមនៅកន្លែងធ្វើការ មិនមែនគ្រប់គ្នាសុទ្ធតែមានការចាប់អារម្មណ៍ក្នុងសកម្មភាពសង្គមរបស់ក្រុមហ៊ុននោះទេប៉ុន្តែវាគឺជាកន្លែងដែលអ្នកអាចកសាងទំនាក់ទំនងបន្ថែមទៀតជាមួយថៅកែនិងសហការីអវត្តមានជានិច្ចក្នុងព្រឹត្តិការណ៍ទាំងអស់នេះនឹងធ្វើឲ្យថៅកែមានអារម្មណ៍មិនសូវពេញចិត្តក៏ដូចជាអ្នករួមអាជីពដទៃទៀតក្នុងការចម្លើយរបស់អ្នកវាជាការមិនល្អឡើយសម្រាប់អាជីពរបស់អ្នក តើអ្នកចង់ស្ដាប់ចំណេះដឹងថ្មីៗណាឬទេសូមបង្ហោះខានចូលទៅកាន់ឆានែលជីជើខ្មែររួចអនុវត្តតាមវិធីខាងក្រោមសម្រាប់ទូរស័ព្ទដៃសូមចុចលើ Subscribe ហើយចុចលើ រូប កណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យនៅលើអេក្រង់បញ្ជាក់ថា You get all notification សម្រាប់កុំព្យូទ័រសូមចុចលើ Subscribe ហើយចុចលើ រូប កណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យបញ្ជាក់ថា You get occasional notification ជាការស្រេច